សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាលោកខេមរៈស្រីមុនបង្ហាញការបដិញ្ញាចិត្តក្នុងការជូនកាដូដល់ភរិយាតារាចម្រៀងប្រុសប្រចាំផលិតកម្ម Galaxy លោកខេមរៈស្រីមុនដែលមានងារជាអុកញ៉ាបានជូនកាដូខ្សែកពេជ្រដល់ភរិយានៅថ្ងៃទី16ខែឧសភាឆ្នាំ2023ហើយនិយាយថារូបលោកសុខចិត្តធ្វើគ្រប់យ៉ាងដើម្បីផ្ដល់សេចក្តីសុខឲ្យភរិយាតាមរយៈរូបថតនៅថ្ងៃនេះគេឃើញខេមរៈស្រីមុននាំភរិយាទៅទទួលកាដូដល់ហាងពេជ្រតែម្ដងតារាចម្រៀងរូបនេះបាននិយាយថារូបលោកគ្រាន់តែជាប្តីធម្មតាម្នាក់ប៉ុណ្ណោះប៉ុន្តែអ្វីដែលប្រពន្ធចង់បានលោកនឹងប្រឹងប្រែងយកវាមកឲ្យទាល់តែបានទោះជាយ៉ាងណាលោកមិនបានបង្ហើបអំពីតម្លៃខ្សែកពេជ្រនេះនោះទេដោយគ្រាន់តែបញ្ជាក់ថាខ្សែកនេះទិញនៅហាងលក់គ្រឿងអលង្ការគួយហុងដែលជាហាងមានទំនុកចិត្តបំផុតសម្រាប់គ្រួសាររបស់លោកក្រោយពីបញ្ចេញរូបថតនិងសារដ៏ផ្អែមល្ហែមនេះមានអ្នកគាំទ្រជាច្រើនបានចូលទៅខមមិនអបអរសាទរភរិយារបស់លោកហើយក៏កោតសរសើរនៅទឹកចិត្តចេះស្រឡាញ់គ្រួសាររបស់តារាចម្រៀងជើងចាស់រូបនេះផងដែរបាទសូមបញ្ជាក់ផងដែរថានាពេលបច្ចុប្បន្ននេះលោកខេមរៈស្រីមុនខុសឆ្ងាយពីមុនខ្លាំងណាស់ដែលរាល់សកម្មភាពរស់នៅប្រចាំថ្ងៃរបស់លោកត្រូវបានលាតត្រដាងជាសាធារណៈតាមរយៈបណ្ដាញសង្គមគណៈពេលដែលក្នុងឆ្នាំ2013-2014នោះរូបលោកមិនត្រូវបានគេដឹងថាបង្ហាញអំពីលក្ខណៈគ្រួសាររស់នៅយ៉ាងម៉េចស្រឡាញ់និងមានកូនប៉ុន្មាននោះទេក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះបើទោះបីជាពុំមានការសួរនាំបន្ថែមពីសំណាក់ fan ក៏ដោយក៏រូបលោកបានបង្ហាញពីជីវិតរស់នៅរបស់លោកប្រចាំថ្ងៃទៀតផងសូមជម្រាបផងដែរថាលោកខេមរៈស្រីមុននិងភរិយានៅពេលនេះទទួលបានកូនចំនួន3រូបហើយប៉ុន្តែអ្នកទាំងពីរនៅតែស្រឡាញ់គ្នាដូចដើមអញ្ចឹងបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាប្អូនប្រុសរបស់លោកមាសសាលីលោកវេហាចេញដំណើរទៅក្រៅប្រទេសជាមួយនឹងជើងហោះហើរដ៏គួរឲ្យរន្ធត់តារាចម្រៀងប្រចាំព្រឹត្តិការណ៍ Sunday លោកវេហាបានធ្វើដំណើរដោយជើងហោះហើរប៉ុន្តែគេមិនដឹងថារូបលោកធ្វើដំណើរក្នុងស្រុកឬក៏ចេញទៅក្រៅប្រទេសនោះទេកាលពីល្ងាចថ្ងៃទី15ខែឧសភាឆ្នាំ2023ប៉ុន្តែពេលហោះហើរឡើងដល់លើមេឃលោកវេហានៅពេលជើងហោះហើរឡើងដល់លើមេឃវេហាបានផ្តិតយករូបថតមួយសัญลักษณ์បង្ហាញអំពីស្លាបយន្តហោះដ៏ចាស់ដែលធ្វើឲ្យរូបលោកភ័យបុកពោះយ៉ាងខ្លាំងលោកបាននិយាយថាពេលឃើញស្លាបយន្តហោះដំបងរៀងភ័យដែរតែបាននារីអូទេសប្រាប់ថាទោះយន្តហោះយើងចាស់មែនក៏ប៉ុន្តែអ្នកបើកបរយន្តហោះយើងគឺថ្មីទើបនឹងកាន់ចង្កូតថ្ងៃដំបងលោកក៏បានធូរទ្រូងវិញគេមិនដឹងថាអ្វីដែលរូបលោកនិយាយនេះក្នុងន័យលេងសើចបង្កប់ទៅដោយការភ័យខ្លាចមែនតែនោះទេ
ប៉ុន្តែតាមរយៈសារមួយនេះបានធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍ខ្លាំងបំផុតក្នុងរយៈពេល2ថ្ងៃចុងក្រោយនេះតាមរយៈសំណេរនេះមានអ្នកគាំទ្រមួយចំនួនចង់ឲ្យរូបលោកប្ដូរអាជីពពីចម្រៀងទៅជាកំប្លែងវិញដោយសារតែឃើញ caption របស់លោកប្រសពរោគនឹកសរសេរហើយធ្វើឲ្យគេឯងចាប់អារម្មណ៍ច្រើនក៏ប៉ុន្តែភ្លាមនោះលោកក៏បានឆ្លើយតបវិញថាលោកមិនចេះកំប្លែងទេហើយក្នុងពេលជិះយន្តហោះនោះរូបលោកភ័យដែរតាដោយគ្រាន់តែលោកប្រើពាក្យថានិយាយអីចឹងធូរទ្រង់បន្តិចតែសុំដូរជើងហោះហើរគួរបញ្ជាក់ផងដែរថាមួយរយៈចុងក្រោយនេះបន្ទាប់ពីលោកមាសលីទៅរស់នៅបរទេសវេហាដែលជាប្អូនប្រុសក៏បានចេញដំណើរទៅលេងបងប្រុសជាញឹកញាប់ហើយការធ្វើដំណើរនៅថ្ងៃទី15ខែឧសភានេះគឺជាដំណើរមួយដែលធ្វើឲ្យវេហាភ័យខ្លាចយ៉ាងខ្លាំងព្រោះយន្តហោះដែលរូបលោកបានធ្វើដំណើរគឺមានសភាពចាស់ទ្រុឌទ្រោមមែនទែនដែលធ្វើឲ្យគ្រប់គ្នាក៏មានការភ័យខ្លាចចំនួនលោកវេហាផងដែរអ្វីដែលគេមិនអាចដឹងបានថាតើរូបលោកជិះយន្តហោះនៅក្នុងស្រុកឬក៏ក្រៅប្រទេសនោះទេបាទសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ក្រោមអត្ថបទព័ត៌មានមានចំណងជើងថាស្រីស្អាតស៊ីនយូប៊ីនត្រូវបានលោកខាត់វៃហាំងអោបថើបនៅចំពោះមុខអ្នកគាំទ្ររូបភាពវីដេអូស្រីស្អាតស៊ីនយូប៊ីនត្រូវបានគេចែកចាយនៅលើបណ្ដាញសង្គមកាលពីពេលថ្មីថ្មីនេះគឺរូបនាងបានបណ្ដោយឲ្យប្រុសរូបសង្ហាលោកខាត់វៃហាំងអោបថើបបើកមាត់រូបនាងយ៉ាងវក់វីតែម្ដងគណៈពេលអ្នកគ្រប់គ្រងនៅចំពោះមុខនាងបានត្រឹមតែដកកចំហមាត់នេះគឺជាលើកទី1ហើយដែលស៊ីនយូប៊ីនត្រូវបានលោកវៃហាំងចាប់ក្រញិចមិនឲ្យរើបំរាស់រួចហើយមានមនុស្សជាច្រើននៅជុំវិញខ្លួនពួកគេទាំងពីរបានស្រែកជំរុញឲ្យលោកវៃហាំងបង្ហាញក្តីស្រឡាញ់ចំពោះរូបនាងនៅចំពោះមុខអ្នកគ្រប់គ្រងតែម្ដងទៅប៉ុន្តែសម្រាប់ការថតខ្សែភាពយន្តដែលយូប៊ីនត្រូវបានលោកវៃហាំងអបថើបរូបនាងនោះមានជាច្រើនឈុតនិងច្រើនប្លង់រាប់មិនអស់ឡើយគឺមានរាប់សិបរឿងទៅហើយព្រោះផលិតករភាគច្រើនជ្រើសរើសស្រីស្អាតរូបនេះធ្វើជាតួឯកនោះមានន័យថាតួប្រុសភាគច្រើនគឺគេដឹងថាជាលោកខាត់វៃហាំងតែម្ដងប្រភពខ្លះថាទាំងយូប៊ីននិងវៃហាំងមិនចង់សម្ដែងបែកជាដៃគូគ្នានោះទេហើយរឿងខ្លះបើមិនដាក់ពួកគេឲ្យលេងជាដៃគូនោះទេគឺមិនព្រមថតឲ្យតែម្ដងស៊ីនយូប៊ីនធ្លាប់បានវិចារថាអ្នកដឹកនាំក៏ដូចជាផលិតករភាគច្រើនចូលចិត្តដាក់រូបនាងនៅវៃហាំងលេងជុំគ្នានោះគឺមកពីរូបនាងនិងដៃគូយល់ចិត្តគ្នាច្បាស់តែការពិតទាំងរូបនាងនៅវៃហាំងគឺជាតារាភាពយន្តដូចគ្នាហេតុនេះចង់ថតជាមួយនឹងតារារូបណាក៏បានដែរជុំវិញការដែលស្រីស្អាតស៊ីនយូប៊ីនបណ្ដោយឲ្យលោកខាត់វៃហាំងអោបថើបមិនចង់ដកច្រមុះនិងបបោមាត់ចេញពីនោះច្បាស់ណាស់ថាលោកអុកញ៉ាម្នាក់ដែលជាកូនអ្នកអុកញ៉ាល្បីឈ្មោះធ្លាប់បានតាមស្នេហាស៊ីនយូប៊ីនជាច្រើនឆ្នាំមកហើយនោះច្បាស់ជាមិនសប្បាយចិត្តឡើយពេលដែលឃើញរូបភាពពួកគេទាំងពីរផ្អែមល្ហែមគ្នាដូចជាប្តីប្រពន្ធបែបនេះអ្នកខ្លះថាស៊ីនយូប៊ីនមានចេតនាចង់ឲ្យរូបភាពរបស់នាងនឹងវៃហាំងចេញមកដើម្បីទប់ស្កាត់អុកញ៉ារូបនោះតាមរំខានរូបនាងទៀតបើទោះបីជារឿងស្នេហាយូប៊ីននឹងវៃហាំងមានអ្នកជឿជាក់ថាពួកគេស្រឡាញ់គ្នាមែនទែន
តិចជាងអ្នកដែលយល់ថាពួកគេគ្រាន់តែសម្ដែងដើម្បីឲ្យមានការចាប់អារម្មណ៍ក្តីប្រភពបានឲ្យដឹងថាស៊ិនយូប៊ីនក្រៅពីមានអង្គការរកស៊ីផ្នែកសន្តាគារនិងលក់សាំងតាមប្រម៉ាញ់បេះដូងជាច្រើនឆ្នាំនោះស្រីស្រស់រូបនេះក៏មានជម្រើសស្នេហ៍ច្រើនណាស់គឺមានទាំងបរោះនៅក្នុងនិងក្រៅស្រុកតាមស្នេហារូបនាងយ៉ាងស្និទ្ធតែម្ដងដោយមិនខ្វល់អំពីលោកវ៉ៃហាងឡើយតែយូប៊ីនដែលមានឈ្មោះថាស្រីដែននាងមិនដែលបណ្ដើបរោះរូបណាម្នាក់ជាចំហក្រៅពីវ៉ៃហាងនោះទេហេតុនេះហើយទើបមានអ្នកខ្លះជឿជាក់ថាស្រីស្រស់ប្រុសសង្ហាគឺជាគូស្នេហ៍នឹងគ្នាពិតទៀតផងបើទោះបីជាតាំងពីអ្នកទាំងពីរស្អិតល្មួតជាមួយគ្នាជាច្រើនឆ្នាំមិនដែលមានដំណឹងថាពួកគេភ្ជាប់ពាក្យឬមានកម្រងដឹកដៃគ្នាចូលរោងការក្តីអ្នកគ្រប់គ្រងតារាទាំងពីរបាននិយាយថាយូប៊ីននិងវ៉ៃហាំងពិតជាស័ក្តិសមគ្នាខ្លាំងណាស់គឺដូចគ្នាទៅនឹងគូស្នេហ៍ប៉ាជីមួយនិងសយរតនាដែរហេតុនេះហើយបើយូប៊ីនមើលរំលងតំណែងជំទាវដែលអុកញ៉ាម្នាក់ដាក់អន្ទាក់ស្នេហ៍បេះដូងរបស់នាងជាច្រើនឆ្នាំមកហើយនោះច្បាស់ជាតារាទាំងពីរអាចនឹងដើរដល់ផ្លូវទាល់ច្រកដូចជាពេជ្រសុភានិងឈឹមសក្តាជាក់ជាមិនខានពលគឺទាំងក្នុងនិងក្រៅសិល្បៈភាគច្រើនយល់ថាអ្នកទាំងពីរសាងស្នេហាคล้ายๆតែចុងក្រោយពួកគេបែរជាហ៊ានភ្ជាប់ពាក្យជាចំហជាមួយគ្នាទៅវិញបើទោះបីជារំសាយមង្គលការនៅឆ្នាំ2023នេះក្តីសម្រាប់យូប៊ីនវិញនាងពិបាកបដិសេធប្រសិនបើលោកវ៉ៃហាំងសុំនាងភ្ជាប់ពាក្យឬក៏រៀបការក្រោយពេលលោកហ៊ានចាប់ថើបមាត់រូបនាងធ្វើយូប៊ីនមិនអាចរំដោះខ្លួនចេញពីកណ្ដាប់ដៃរូបលោកនាគ្រាប្រថុចញុចនោះបានឡើយបន្តនេះគឺជាសកម្មភាពដែលកម្រខ្លាំងមែនទែនដែលយើងធ្លាប់តែឃើញនៅក្នុងខ្សែភាពយន្តដែលយូប៊ីននិងវ៉ៃហាំងសម្ដែងជាមួយគ្នាតែពេលនេះលោកវ៉ៃហាំងបានថើបមាត់ស៊ិនយូប៊ីននៅក្នុងចំណោមមហាជនជាច្រើនជាពិសេសក៏មានអ្នកគាំទ្ររបស់អ្នកទាំងពីរផងដែរដែលធ្វើឲ្យគេចាប់អារម្មណ៍ថាអ្នកទាំងពីរគឺបង្ហាញនូវភាពផ្អែមល្ហែមជាគូស្នេហ៍ជាសាធារណៈតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នៅចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។